ចាតំបីជំរាបជូនទទួលស្នេហ៍ជនជាបន្តតេតតងនឹងពលមានអន្តរជាតិចាប្រអីចាពលមានមីនេះគឺកូនស្រីម្ចាស់នាវីសេអ៊ូលលេខចាគឺលេខស្លាកចាសំតោគឺកូនស្រីម្ចាស់នាវីសេអ៊ូលលេខសម្លាប់មនុស្សជិត 300 បានចាប់ខ្លួននៅបារាំងចាសារព័ត៌មានជូសាន់អាយពូជូសាន់អាយពូរបស់កូរ៉េខាងជើងបានឲ្យដឹងថាកូនស្រីច្បងរបស់ម្ចាស់នាវីសេអ៊ូលលេខសម្លាប់មនុស្សជិត 300នាក់ត្រូវបានចាប់ខ្លួននៅប្រទេសបារាំងក្រោយរយៈជាច្រើនថ្ងៃដែលគេគេចវេសពីការស្រាវជ្រាវតាមចាប់ខ្លួនប្រពន្ធព័ត៌មានបានឲ្យដឹងថាចៅក្រមបានសម្រេចលុបចោលលិខិតឆ្លងដែនរបស់នាងយ៉ាស៊ូម៉ាសាក់យ៉ាស៊ូណា ហើយស្នើដល់ប៉ូលីសអន្តរជាតិអង្គទេពលដាក់ចូលក្នុងបញ្ជីត្រូវចាប់ខ្លួនជាបន្តនាងសាំអិនជាបុគ្គលទី1ក្នុងគ្រួសារយូប៊ុនយ៉ាងអិនត្រូវបានចាប់ខ្លួនចាប់តាំងពីលិខនាវាកាត់ឡើងកូនស្រីរបស់ម្ចាស់នាវាសេអ៊ូលបានរត់គេចខ្លួនតាំងពីហេតុការណ៍គ្រោះថ្នាក់កាត់ឡើងនៅថ្ងៃទី 16 ខែឧសភាហើយលាក់ខ្លួននៅក្នុងឃុំខលដ៏ប្រណិតមួយក្នុងទីក្រុងប៉ារីសប្រទេសបារាំង មន្ត្រីទទួលខុសត្រូវកូរ៉េខាងត្បូងបានកោះហៅសមាជិកក្នុងគ្រួសារម្ចាស់នាវីយូយូបៃយ៉ាងអិនទៅសួរនាំទៅតែគ្មានអ្នកណាម្នាក់ទៅបង្ហាញខ្លួននោះឡើយប្រពន្ធព័រមៀនបានបានដឹងថារដ្ឋាភិបាលបារាំងបានបញ្ជូននាងយូសាន់ណាទៅកាន់កូរ៉េខាងត្បូងតាមភារកិច្ចតាមកិច្ចព្រមព្រៀងបញ្ជូនសុនសង្ស័យប្រទេសទាំងពីរ កាលពីឆ្នាំ2008ប៉ុន្តែពេលវេលាច្បាស់លាស់ក្នុងការបញ្ជូនទៅសេអ៊ូវិញនៅមិនទាន់ដឹងនៅឡើយទេក្រៅពីនេះមន្ត្រីកូរ៉េខាងត្បូងបានស្នើដល់ប៉ូលីសចាគឺបានស្នើដល់ប៉ូលីសអន្តរជាតិស្វែងរកម្ចាស់នាវីលោកយូប៊ុនយ៉ាងអិនចាប់ខ្លួនបញ្ជូនទៅកាន់កូរ៉េខាងត្បូងវិញប្រពន្ធព័រមៀនបានបានដឹងថាលោកយូប៊ុនយ៉ាង កំពុងលាក់ខ្លួននៅទីតាំងសម្ងាត់មួយបង្កើតឡើងដោយបព្វពួករបស់លោកពាក់ព័ន្ធទៅនឹងការលេចនាវីនោះដែលប្រធានាធិបតីកូរ៉េខាងត្បូងលោកស្រីផាក់យុងហេបានធ្វើការសុំទោសម្ដងហើយម្ដងទៀតដល់ប្រជាពលរដ្ឋទាំងមូលលោកស្រីបញ្ជាក់ការតាមកញ្ចក់ទូរទស្សន៍ថាខ្ញុំសូមសម្ដែងការសុំទោសចំពោះក្រុមគ្រួសារជនរងគ្រោះ ក៏ដោយជាប្រទេសជាតិទាំងមូលតែក្នុងនាមជាមុខប្រមុខរដ្ឋខ្ញុំគួរតែចេញមុខធានាសន្តិសុខនិងជីវិតរបស់ប្រជាពលរដ្ឋខ្លួនគួរជម្រាបជូនថាតាំងពីក្រោយព្រឹត្តិការណ៍លិចសាឡាងក្នុងថ្ងៃទី 16 មេសាមកលោកស្រីប្រធានាធិបតីកូរ៉េខាងត្បូងក៏ធ្លាប់បានចេញមុខសុំទោសចំពោះក្រុមគ្រួសារជនរងគ្រោះជាច្រើនផងដែរតែអ្វីដែលថ្មីនៅក្នុងការសុំទោសរបស់លោកស្រីពេលនេះ គឺការដែលលោកស្រីបានចេញមុខទទួលខុសត្រូវទាំងស្រុងចំពោះព្រឹត្តិការណ៍សោកនាដកម្មនេះតាមរយៈសេចក្តីថ្លែងការណ៍របស់លោកស្រីផាក់យុងហេពេលនេះនាំឲ្យគេយល់ថារដ្ឋត្រូវតែរួមចំណែកសងជំងឺចិត្តជាថាវិការដល់ក្រុមគ្រួសារជនរងគ្រោះនៅក្នុងព្រឹត្តិការណ៍លិចសាឡាងនោះតែគេមិនទាន់អាចនឹងដឹងបានថាតើប្រាក់ជំងឺចិត្តនោះនឹងត្រូវបានកម្រិតណា ក្រៅពីការប្រកាសសុំទោសជាថ្មីនឹងចេញមុខទទួលខុសត្រូវទាំងស្រុងចំពោះព្រឹត្តិការណ៍លិចសាឡាងនោះលោកស្រីថាក៏បានប្រកាសរំលាយចោលស្ថាប័នឆ្នាំសមុទ្រដែលលោកស្រីយល់ថាស្ថាប័ននេះមិនបានបំពេញបេសកកម្មជួយសង្គ្រោះឲ្យទាន់ពេលនឹងថានៃទៅថ្ងៃអនាគតស្ថាប័នមួយនេះក៏គ្មានសមត្ថភាពក្នុងការបង្ការនៅគ្រោះមហន្តរាយថ្មីៗទៀតដែរ Chà cứ nên không có miền phố miền mới tiết.